ីមេត្រីបាទសូមរីករាយទស្សនានុវត្តមានតារាកិត្តិយសនៅក្នុងវគ្គនេះសូមស្វាគមន៍វត្តមានកញ្ញាឈុតសវណ្ណបញ្ញាជាអ្នកសរសេរបទនេះមិនដេកត្រូវសាច់រឿងខ្ញុំម្នាក់ដូចគ្នាពេលដឹងស្ដាប់ចូលទួទឹកភ្នែកហូរសរស្រឹងនឹកមនុស្សធ្លាប់ឆ្លងគ្នារាល់ថ្ងៃបែកគ្នាដូចជាដែរហើយចិត្តអើយមិនដាច់អាឡ័យផ្លិចផ្លិចខ្លួនជុំស្រ័យគ្រប់ណៃបងនៅទីណាបានលែងតាមតែវៃវៃលែងដូចតើស្នេហ៍អត់ដងហើមព្រោះចិត្តខ្លាំងរៀងរៀងខ្លួនគ្មានអ្នកសុំទោសគ្មានអ្នកព្រមអន់គ្មានអ្នកលួងឲ្យបាត់ហឹង្សានៅពេលដែលគ្មានរូបបងទើបដឹងថាខ្លួនឯងកាBut
ពងលែងនៅក្បែរអូនដូចជម្រាបសួរតដល់ទស្សនិកជនទាំងអស់ដែលកំពុងតែទស្សនានៅទីនេះក៏ដូចជានៅគេហដ្ឋានចារីរីជាមួយនេះខ្ញុំមកបត់ទៀតនៅបត់ហេតអ្វីស៊ូម្លេះពេលខ្លះចង់តែស្រ័យជុំយំមិនចេញមនុស្សប្រុសខ្ញុំធ្លាប់ស្នេហ៍សុខសុខគេផ្លាប់ដូរចិត្តគេឈប់ស្រឡាញ់គេថាជ្រែងឃើញមុខខ្ញុំខូចអារម្មណ៍ពេលខ្លះចង់បាត់ខ្លួនចង់បាត់ខ្លួនទៅមួយរយជាលោកប្រដាល់ខ្ញុំធ្លាប់ជឿចាំឲ្យខ្ញុំជុំចិត្តទេធួនៅត្រង់ណាទៅហេតុវិញនឹងឈឺមានតែរូបខ្ញុំមិនយល់ព្រមសងជុំចិត្តខ្ញុំវិញត្រៀមតើមានប្រថុយសម្រាប់នៅគួរចិត្តដូចខ្ញុំដែរទេហេតុវិញសុំបីសុំលេង
ូប្រតែខ្ញុំធ្លាប់ជាចឹងឲ្យខ្ញុំជុំចិត្តទៅនៅត្រង់ណាទៅហេតុបីនឹងឈឺមានតែរួមខ្ញុំមិនយល់ព្រមសងជុំចិត្តខ្ញុំវិញអរគុណដល់ស្ទើរតែដៃផងដែរចា៎បាទជំរាបសួរបញ្ញាជំរាបសួរចាជំរាបសួរដើរអត់មានមើហ្មងកោហ្មងឃើញស្អីស្អាតអត់បានកំលួនញ៉ៃញ៉ៃញ៉ៃហ្មងដើរបុកណាបុកហ្មងខ្លួនឯងដើរមកបុកគេសោះមានគេដើរតែគេសោះខ្ញុំឆ្លុះគ្នាទៅកាត់ក្រធាក់ដើរមកមុននេះតាថ្លាក់តាថ្លែមកបុកក្រធាក់គេឡើងចង់វាចខ្លួនឆ្លុះគ្នាមើភ្ញៀវសោះសុខសប្បាយអូនចាសុខសប្បាយបងបាយគ្នាយូរមកវិញនៅតែញញឹមស្រស់ដដែលបើនិយាយពីប្រវត្តិការងារជាមួយបញ្ញាកាលពីជំនាន់ concert តាមបណ្ដាខេត្តនេះណាកាលពីជាង10ជិត20ឆ្នាំមុនបាទទេសចរ24កាលនោះតែ24ទេណាអត់តន់ឡើងដល់25ដល់ឡូវអីបាទសប្បាយណាគេទៅតាមតកតសោកនេះខ្ញុំសប្បាយបាត់ហើយតាំងពីជំនាន់តាំងពីជំនាន់បញ្ញាគេឲ្យល្បីបាត់ស្អីគេនោះអាស្អីគេស្អីស្អីមើលស្លូវរៃមិនគេណាហ្នឹងហ្នឹងអាកដោស្រឡាញ់កហ្នឹងឯងកដោស៊ីស្រីបាទគ្នាសម្រាប់ព័ត៌មានកញ្ញាចិត្តស្វាងបញ្ញានៅក្នុងថ្ងៃនេះបានជួបពុកម៉ែបងប្អូនកម្មវិធីតន្ត្រីខារ៉ាបាវបាទមានអារម្មណ៍យ៉ាងណាដែរបាទចាមានអារម្មណ៍រំភើបរីករាយសប្បាយចិត្តមែនតើជាពិសេសឃើញបងប្អូនទស្សនិកជនគាត់មកយ៉ាងច្រើនកុះកហើយផ្ដល់ជាកម្លាំងចិត្តខ្លាំងអញ្ចឹងសប្បាយចិត្តមែនតើចាបាយយូរ ូមច្រើនបាទចាកាត់ទៅខ្ញុំដែរបាយយូរ ូមច្រើនទៅចឹងអស់ហើយបាទចាចង់សាកសួរទៅកាន់កញ្ញាចិត្តស្បានបញ្ញាថានៅក្នុងថ្ងៃនេះមានបទចម្រៀងបែបញាក់កន្តអារម្មណ៍ដែរទេចាមាននៅវគ្គក្រោយយើងនឹងលើកយកនៅបទញាក់សត្វមកហ្មងឥឡូវយើងបោះស្រាយបទស្លូសិនមិនមិនដងគេដូចកម្ដៅសាច់ដុំណាបាទខ្ញុំតន់ឲ្យញាក់ភ្លាមពពោះទៅវគ្គក្រោយយើងហត់ចង់សួរបទចម្រៀងថ្មីថ្មីមានបានត្រៀមបន្តបន្តទៀតទេដូចជាសម្រាប់ឱកាសឆ្នាំថ្មីចូលឆ្នាំអីហ្នឹងណាមានចាមានបងត្រៀមហើយណាបានប្រហែលប្រមាណបាត់មកទៅកំពុងនឹងត្រៀមប្រហែលជាអត់ទាន់អត់ទាន់ច្បាស់ហ្នឹងចាបងចាជូនពរឲ្យបានច្រើនហើយឲ្យល្បីខ្លាំងឆ្នាំហ្នឹងអរគុណអរគុណបញ្ញាឥឡូវនេះពីកម្មវិធីរបស់យើងមានតែបន្តអ៊ីចតាននឹងអ៊ីចតាន3លេជូនក៏ដូចជាខារបៅមានអរគុណសូមអញ្ជើញទៅតែចូលទៅក្នុងចាំទទួលបាទចាបងហើយ iPad នឹងមួយដែរនេះបោះស្ថានីយ៍នេះអូនឆ្លងម្នាក់ម្នាក់មើលឃើញតែបោះស្ថានីយ៍ហ្នឹងហ្មងគ្រាន់តែកប៉ៅហ្មង
ចាអរគុណចាមែនតើដល់ពេលទទួលសិនណានេះដូចជុំវាអញ្ចឹងណាហ្នឹងហើយហ្នឹងហើយកដោឲ្យញៀងខ្ញុំចាជូនពរឲ្យក្រុមហ៊ុនដំណើរការយ៉ាងរលូនទៅមុខចាមានខារបៅមួយទៀតចានៅខារបៅមួយទៀតអរគុណដូចគ្នាចាអរគុណណាបញ្ញាអរគុណអរគុណជួបគ្នាវគ្គក្រោយបន្តយកចាំអីទេសុំសោយមួយសិនសុំសោយមួយសិនអរគុណអរគុណពេញខ្លួនកញ្ញាចិត្តស្វាមីញ៉ាក៏សាច់មានអឺតបាទអរគុណបញ្ញាជុំនេះក្រោយណាអរគុណបន្តទៀតនៅវត្តមានតារាកិត្តិយសសូមស្វាគមន៍កញ្ញាឈុតសវណ្ណបញ្ញាWhy?
ខ្លួនមិនបានមួយផ្លែទូរស័ព្ទមកព្រៀមចង់តែខឹងរកតែគេងមិនបានខលមករំខានរហូតនឹងសក្សាពូកែខាងខលលើកចង់ដាច់ខ្យល់ខលម្លឹងម្លឹងខលសំតែពេលរវល់ចំពេលចូលបន្ទប់ទឹកបានចង់ប្រាប់ថានឹងសែនមេសេចក៏បានដែរខលមកតែពេលរវល់ពេលប្រជុំមេឡើងឆ្ងល់តែក៏ខលខលតាប់តែចង់ខ្យល់ទទួលខលមកតែពេលរវល់ធ្វើមកតែមិនដាច់ស្គាល់តែក៏ខលខលខលមកតែចង់ពេលដែរលោកគោខលមកហូនិតជប់មិនថាប្រលប់ឬប្រលឹមខ្លួនមិនបានមួយផ្លែទូរស័ព្ទមកព្រៀមចង់តែខឹងរកតែគេងមិនបានខលមករំខានរហូតនឹងសង្សារពូកែខាងខលលើកចង់តែខ្យល់ខលម្លឹងម្លឹងខលសំតែពេលរវល់ចង់ពេលចូលបន្ទប់ទឹកបានចង់ប្រាប់ថានឹកសែនមេសេចក៏បានដែរខលមកតែពេលរវល់ពេលប្រជុំមេឡើងឆ្ងល់តែក៏ខលខលតាប់អ្នកចង់ខ្យល់ទទួលខលមកតែពេលរវល់សូមអរគុណសម្រាប់កញ្ញាឈុតសុវណ្ណបញ្ញានៅវគ្គក្រោយលោកអ្នកនៅបានរីករាយទស្សនានៅវគ្គចុងក្រោយជាតារា